អូយកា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 ហើយខ្នងកាត់អីគេហ្នឹងសិតតែមុនអញ្ចឹង អត់ដឹងថាមុនឬក៏អីទេ នៅឆ្នាំច្រើនម៉េច ចុយថាគេ អូយ ខ្ញុំអត់ដឹងថាមុនអីទៅដល់ក្រុមទៀតខ្ញុំអត់ដឹងថាអាហ្នឹងស្អីគេ ចាណែ ហើយចុយថា ខ្នងពេញហ្មង ចុយថាចេះមនុស្សអត់ដែលធ្លាប់មានអឺមានអឺមុនណាអត់ដែលមានមុនខ្នងទេហើយមនុស្សស្រឡាញ់ខ្នងអត់ឲ្យមានមុនហ្មងមិនត្រឹមខ្នងទេឥឡូវឡើងដល់ធុងឡើងអីឡើងនេះដល់នេះនេះអត់ដឹងថាស្អីគេហើយសំខាន់ពេលឡើងទៅវាឈឺពេញខ្លួនហើយក្តៅខ្លួនទៀតអត់ដឹងថាអាហ្នឹងស្អីគេបងសួរគ្នាថាអាហ្នឹងអាហ្នឹងឡើងហ្នឹងស្អីគេ ហាវមិនធម្មតាហ្មងពេញខ្នងប្រាពេញខ្លួនតើបងប្អូនហ្នឹងណាអូយសាហាវប្រដៅ អឺណោះ អឺច្រើនខ្លាំងប្រដៅមកខ្នងហ្នឹងហ្មងណា មែនច្រើនខ្លាំងហ៎មើលដល់ឡៃណាខ្លះស្អល់តិចមើល នេះនេះនេះឡើងដល់ពេញ តែអីឡើងដែរ ពេញហ្មង មកតាហឹងហ្មង ចាដល់ក ដល់ក្រោមទៀត មើលម៉ែ ណែ ងាប់បដ ாய் អញ អូយ អឺហើយចោះកអត់អីណាអី កឡើងទៀតចា កឡើងទៀតអូអាហ្នឹងកាត់អីគេ ចា អាហ្នឹងជំងឺអីគេ នាងខ្ញុំមិនដឹងទេចា សំខាន់មិនកឡើងកឡើងទ្រុងឡើងអីនេះហើយអត់ដែរមានប្រវត្តិសាស្ត្រចឹងចូលមើលវីដេអូ review ផលិតផលអីអីខ្ញុំក៏ពាក់คลิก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 ដែរក៏អត់ដែរមានមុនខ្នំមិនដែរមានហ្មងហើយដល់ពេលចឹងធ្វើមិនទៅហា អ្នកបងមិនដែរកាត់យកដឹងកាត់អីហី ហើយដែរកើតអត់ ក្តៅខ្នងដឹងអីបងអូន ដល់ក្នុងអីដឹងមើល ក្តៅក្នុងញ៉ាំទឹកញ៉ាំអីរហូតតាទឹកញ៉ាំច្រើនជាងគេហ្នឹងហើយពិភពលោកណៃមានណាប្រវត្តិសាស្ត្រហើយត1ម៉ោង2ដប3ដបអីហ្នឹង តែធម្មតាឡើងសាហាវណាពីទ្រុង ច្រើនខ្លាំងហ៎ ខ្នងច្រើនដល់ដាំណៃទៀត ឡើងទុះមើលមើលឡើងទុះឬក៏ឡើងអីគេ ឡើង យកចិត្តចិត្តមើល ដូចអឺ យកចិត្តចិត្តមើល កទូកទូ កទូកទូក្រហមក្រហម មើលទៅមានខ្ទុះមានអីអត់ចា អត់ អត់មានទេតែវាឡើងក្រហមកទូកទូហ្មង ចុះឡើងច្រើនហ្មងហ៎ញ៉ាំអីគេ ញ៉ាំអី អូឡើងដល់នេះដល់ក្បាលតិចតិចកើតស្អុច អត់ដឹងដែរ អត់ស្វាយ អត់ស្វាយមិនអញ្ចឹងទេ ស្អុច ស្វាយពងពង ចុះស្អុច ទូទូ ទូទូ អឺតិចឡើងស្អុចអូនេះឡើងដល់នេះអេអេមិញប៉ះគ្រាប់មកគ្រាប់ តែវាទូចំណឹងស្អុយចុះមិនអញ្ចឹង អញ្ចឹងឥឡូវឥឡូវជំងឺស្អីគេហងអឺមិននិយាយទេកន្លែងនេះខ្ញុំអេក៏មានគ្រាប់គ្រាប់ឈឺឈឺដែរនេះអឺអត់សងរហូតទេ ពេត ហា តពេត តប៉ែអូយអូយធ្វើម៉េចអើខ្ញុំមក review ហើយ review បែបម៉េចលេងមានអារម្មណ៍ថាលមាស់លមាស់ឈឺឈឺហើយខ្ញុំត្រូវមកលៀបលេឲ្យមកលៀបលេមក review ផលិតផលឲ្យគេដល់ពេលហើយដល់ពេលខ្ញុំឃើញជុំស្អីគេមើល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 បានអាពួកនេះវាប្រាប់ថាចេះអឺម៉ែម៉ែកាត់អីគេអាខ្នងម៉ែឡើងមកតហឹងអត់ដឹងដែរដល់លមាស់លមាស់ឈឺធំណាដល់ធំណាធំនេះ យូរទៅមកខ្នោដល់ក្រោមហ្មង មកខ្នងដល់ក្រោម ចា ញាក់សាច់ អត់តោះហើយ អត់ទៅហើយទៅមិនលើអ៊ុយឡើងដល់នេះទៀតនៅជឿហ៎សាហាវហ្មងមនុស្សស្រីណាដែលគេមិនស្រឡាញ់សក់ស្អាតសក់ទន់សក់អលងត្រូវឲ្យបងប្អូនដូចជាខ្ញុំអញ្ចឹងពីមុនគឺខ្ញុំប្រើសាប៊ូច្រើនមែនទែនគ្រប់ប្រភេទឡើងថាចង់ទៅពេកក្បាលអស់ឲ្យបងប្អូនតែនៅពេលដែលយើងប្រើផលិតផលណាមួយដែលត្រូវឲ្យល្អបងប្អូនមិនបាច់ព្យាយាមធ្វើអីគ្រាន់តែកក់ធម្មតាមិនចាំបាច់ស្ប៉ាមិនចាំបាច់អប់ក៏សក់អ្នកទាំងអស់គ្នាស្អាតដែរនេះបងប្អូនសាប៊ូណាសិកាបងប្អូនគឺល្អខ្លាំងមែនទែនមានឈ្មោះថាអលឹកបងប្អូនសាប៊ូកក់សក់អលឹកបងប្អូនឲ្យសក់មានទំងាក់ទំងន់សក់ចេញមកគឺមានទំងន់ហើយស្អាតអានេះខ្ញុំអត់បានគៀបសក់ផ្លុំសក់អីហងណាកក់សក់ឲ្យហើយហីព្រោះថ្ងៃចាប់តែចាប់សក់ចឹងចាប់ធម្មតាចឹងចាបងប្អូននេះចង់ខូចម៉ូតភ្លីម៉ូតសក់អីធ្វើមិនធ្វើទៅណែបងប្អូនឃើញទេចាហើយនេះបងប្អូនសក់ចេញមកគឺស្អាតខ្លាំងមែនទែនជាពិសេសបងប្អូនឲ្យដោះដោះចាកូនសក់ឡើងពេញក្បាលហ្មងចាំបងប្អូនណាដែលគាត់មានបញ្ហាសក់សើសក់អីបងប្អូនទាំងអស់គ្នាកុំភ្លេចជាមួយនឹងសាប៊ូកក់សក់អលឹកល្អ100%ខ្ញុំហ៊ាននិយាយថាបងប្អូនប្រើឲ្យជក់ចិត្តដិតអារម្មណ៍មិនអាចឃ្លាតខ្លួនទៅណាបានហ្មងចាំបងប្អូនកុំភ្លេចជាមួយនឹងសាប៊ូកក់សក់ណាសិកាណាបងប្អូន។